អ្នកទាំងអស់គ្នាដែលចូលមកទស្សនាវីដេអូនេះនេះគឺជាសិលឹកម្រះព្រៅហើយខាងខ្ញុំមានទទួលបាញ់ឆ្នាំគ្រឿងសង្ហារឹមចាស់ចាស់គ្រប់ប្រភេទទាំងអស់បាទឥឡូវនេះកំពុងធ្វើសិលឹកម្រះព្រៅមួយតែមានធំធំវាមើលទៅវាបែបធម្មជាតិតែមុខធំសាច់វារៀងស្រកតិចតិចអញ្ចឹងកែឆ្នាំឡើងវិញស្លឹកនេះធំល្មមគួសមអាយមកធ្វើតុបាយបានយ៉ាងស្អាតតែម្ដងកំពុងតកែជួសជុលខាត់ថ្នាំបាញ់ថ្នាំវាឡើងវិញហ្នឹងបាទអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចំពោះមានគ្រឿងសង្ហារឹមចាស់ចាស់អីចង់បាញ់ថ្នាំមកអីអាចតាកតងតាមលីងខាងលើដែលខ្ញុំដាក់លេខទូរស័ព្ទហ្នឹងអរគុណចំពោះការតាមដានវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀត